បាទជម្រាបសួរពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំមកទៀតហើយមកទៀតហើយគឺមកធ្វើញោមសរាយហូបពុកម៉ែបងប្អូននឹងហើយគឺចង់ហូបញោមសរាយក៏តរោទិញសរាយគេមកធ្វើញោមហូបជាមួយនឹងសាច់ជ្រូកយើងនឹងហើយហេយើងកំពុងតែឃ្លានផងហើយក៏ធ្វើហូបជាក៏ហូបអស់ច្រើនដែរថ្ងៃនេះបងប្អូនអើយគឺកំពុងតែឃ្លានដល់ចឹងធ្វើហូបអស់ច្រើនហើយនេះញោមយើងក៏បានដាក់សណ្តែកដីរោយបន្ថែមពីលើទៀតតារសជាតិដាក់ទៅវាខ្ទិះគឺឆ្ងាញ់តែម្ដងហ្នឹងហើយបងប្អូនហើយក៏គ្រឿងក្រៅសម្រាប់យើងធ្វើដូចជាមានសារាយនេះក៏យើងត្រូវត្រាំទឹកវាសិនដើម្បីរើសវាឲ្យបានស្អាតពុកម៉ែបងប្អូនហ្នឹងហើយហើយក៏សាច់ជ្រូកក៏ណែមានស្ករ3ចេងប្រហុកទឹកត្រីហើយក៏ខ្ញុំប្រើអំពិលទុំមានតយងចេកទឹកសក់អីចឹងទៅហើយណែក៏មានលាយត្រួយស្ដៅហើយក៏មានជីគ្រប់មុខសណ្ដែកគូអីហ្នឹងឥឡូវក៏យើងមកចាប់ផ្ដើមស្ងោរសាច់ជ្រូកយើងហើយក៏បន្លែកន្លែងនេះខ្ញុំចិត្តនេះក៏ខ្ញុំមិនបានថតសកម្មភាពនៃការចិត្តបន្លែអីនេះចូលឡែនឹងហើយពុកម៉ែបងប្អូននៅសាវាវិញពេកអញ្ចឹងហើយក៏ខ្ញុំមិនបានដាក់ថតសកម្មភាពចិត្តបន្លែប្លុកអីនឹងទេហើយឥឡូវនេះក៏យើងមកស្រង់សារាយយើងហើយសារាយនេះដែរក៏ខ្ញុំបានលាងស្អាតហើយពុកម៉ែបងប្អូនខ្ញុំលាងច្រើនទឹកហើយយើងរើសវាបើយើងមិនលាងវាឲ្យច្រើនទឹកទេមិនរើសវាយីទេវាមានសារាយនឹងវាជាប់សម្រាមជាប់ដីនៅពេញនឹងអញ្ចឹងពុកម៉ែបងប្អូនឥឡូវមិញក៏សាច់ជ្រូកយើងបានឆ្អិនយើងសងស្រាច់ជ្រូកយើងទុកមួយដែលឡែកហើយក៏យើងមកស្រោះត្រួយស្ដៅយើងបន្តិចនឹងហើយបងប្អូននេះក៏យើងដាក់ត្រួយស្ដៅលាយបន្តិចទៅល្វីងវារៀងឆ្ងាញ់តែបើបងប្អូនខ្លះគាត់មិនចេះហូបល្វីងក៏មិនដាក់ក៏បានដែរតែបើខ្ញុំជួយចិតល្វីងអញ្ចឹងហើយខ្ញុំដាក់ត្រួយស្ដៅលាយខ្លះទៅហើយមិញនេះទឹកប្រហុកដែលយើងបានស្ងោរហើយឥឡូវក៏ខ្ញុំស្រង់ទឹកប្រហុកស្រស់វាយកមកដាក់នេះពុកម៉ែបងប្អូនគ្រឿងក្រៅយើងក៏បានហាន់អីរួចរាល់ហើយឥឡូវក៏យើងមកហាន់សាច់ជ្រូកយើងជាចំណិតអញ្ចឹងណាបងប្អូនហ្នឹងហើយហើយថ្ងៃនេះក៏មើលទៅរៀងហឹករាដល់ហើយមើលពីមុខទៅបងប្អូនគឺបន្លែច្រើនតែម្ដងថ្ងៃនេះបន្លែនោះមិនតិចនេះមិនតិចទេដល់ពេលហាន់ទៅឡើងមកថាពេញតែម្ដងហ្នឹងហើយហេក៏ហាន់សាច់ជ្រូកយើងហើយអីរួចរាល់ហើយក៏យើងឥឡូវមកចាប់ផ្ដើមយើងលាយគ្រឿងវានេះពុកម៉ែបងប្អូនហ្នឹងហើយនេះបើសិនខ្ញុំធ្វើរបៀបខ្ញុំទេណាពុកម៉ែបងប្អូនគឺខ្ញុំលាយជាមួយនឹងទឹកត្រីស្ករ3ចេងជាមួយនឹងទឹកប្រហុកយើងហើយរួចរាល់ដើម្បីមើមខ្ទឹមសអាខ្ទឹមសខ្ទឹមក្រហមនេះហើយនឹងម្ទេសក៏ខ្ញុំលាយចូលវាហើយដែរពេលដែលយើងលាយហើយយើងភ្លក់រសជាតិថាវាសមល្មមវាអាចថាយើងចូលចិត្តរសជាតិប៉ុណ្ណាអញ្ចឹងយើងភ្លក់ទៅយើងលាយវាហើយពេលដែលយើងនេះហើយយើងដាក់ស្រោចវាទៅលើញោមយើងហ្នឹងយើងសបាច់វាឲ្យតឹងឲ្យវាចូលជាតិជាមួយនឹងគ្រឿងយើងជាមួយនឹងបន្លែយើងនេះពុកម៉ែបងប្អូនហ្នឹងហើយក៏យើងចាក់អញ្ចឹងមកចាក់បន្លែយើងចូលហើយក៏ដាក់សារាយយើងចូលដែរមកហ្នឹងហើយគឺយើងដាក់សារាយមកគឺមួយម៉ាងតែម្ដងតែតើពេលវាញាប់ទៅគឺវាស្វិតអស់ហើយហ្នឹងហើយពុកម៉ែបងប្អូនហើយនេះក៏លោយើងមកដាក់សាច់ជ្រូកយើងហើយក៏មកដាក់អាគ្រឿងដែលយើងបានលាយហ្នឹងយើងស្រោចវាលើហើយក៏យើងច្របល់វាសបាច់ឲ្យវាតុនណាពុកម៉ែបងប្អូនហ្នឹងហើយគឺយើងសបាច់វាឲ្យវាតុនឲ្យវាឡើងញាប់តែពេលវាញាប់ទៅមើលឃើញថាមួយម៉ាងចេះមែនទេដល់ពេលញាប់ទៅវាតិចដែរទេហ្នឹងហើយក៏យើងសបាច់វាមកឲ្យវាចូលសពគ្រឿងឲ្យវាតុនឲ្យវាញាប់ឲ្យវាតុននិយាយទៅគឺញាប់គឺសបាច់ឲ្យញាប់តែម្ដងហើយក៏យើងសបាច់វារៀងសញាប់អស់ហើយវាតុនហើយក៏យើងចាប់ផ្ដើមដាក់ម្ជូរអំពិលយើងចូលក៏បងប្អូនខ្លះក៏ប្រើជាក្រូចឆ្មាក៏បានតែបើខ្ញុំញាប់ញ៉ាំដាក់ម្ជូរអំពិលទុំបានវាឆ្ងាញ់ហើយក៏យើងឥឡូវចង់ក្រោយមកដាក់សណ្ដែកដីនេះសណ្ដែកដីក៏យើងចង់បុកក៏បានចង់ដាក់ទាំងមូលលុយខ្ញុំក៏បានដែរព្រោះខ្ញុំចូលចិត្តដាក់រៀងមូលមិនបុកទេដល់ហូបទៅវាចំពេញមាត់ដាក់ទៅខ្ទិះតែម្ដងសណ្ដែកដីក៏ខ្ញុំមិនបុកខ្ញុំមិនជ្រុំទេហើយយើងក៏ដាក់ជីរួចរាល់ហើយនេះក៏យើងមកដុសដាក់ចានពុកម៉ែបងប្អូនអើយគឺតំណងណាស់នេះឥឡូវមកចាប់ផ្ដើមហូបឲ្យបងប្អូនស្រក់ទឹកមាត់តាមតែម្ដងជាតិណាស់ពុកម៉ែបងប្អូនអើយគឺជាតិណាស់
មើហើយក៏ស្រក់ទឹកមាត់ទៀតឯងខ្ញុំមិនចូលសម្លេងតែខ្លួនឯងគឺស្រក់មុខទឹកមាត់តែខ្លួនឯងហ្នឹងគឺជាតតែម្ដងនេះមួយចាននេះត្បិតតែនេះទេខ្ញុំហូបឡើងតិចណាពុកម៉ែបងប្អូនព្រោះឆ្ងាញ់ហើយកំពុងតែឃ្លានពេលដែលថតចប់គឺមួយចាននឹងគឺខ្ទេចតែម្ដងអត់មានសល់ទេគឺកំពុងតែឃ្លានគឺដាក់ហូបទៅគឺឆ្ងាញ់ត្រូវមាត់ណាហើយក៏យើងធ្វើត្រូវមាត់ត្រូវចិត្តយើងធ្វើខ្លួនឯងត្រូវរសជាតិដែលយើងចង់បានទៀតណាពុកម៉ែបងប្អូនគឺឆ្ងាញ់តែម្ដងហ្នឹងហើយហើយក៏ជាតិណាហើយនេះបើពុកម៉ែបងប្អូនបើយើងធ្វើញោមនេះបើយើងឲ្យរៀងចាស់ប្រហុកតិចចាស់ទឹកប្រហុកតិចគឺឆ្ងាញ់តែម្ដងដាក់ឲ្យរៀងជូរអែមហើយចាស់ប្រហុកតិចគឺឆ្ងាញ់អានេះសម្រាប់ខ្ញុំបើរូបមន្តបងប្អូនចូលចិត្តធ្វើបែបអីផ្សេងក៏ខ្ញុំមិនដឹងដែរតែបើថាខ្ញុំវិញគឺដាក់រៀងចាស់ប្រហុកជូរអែមហឹរតិចគឺឆ្ងាញ់តែម្ដងហ្នឹងហើយគឺជាតិណាស់ពុកម៉ែបងប្អូនណាបូមបូមពេញពេញមាត់ម្ដងឃ្លានមិនកំពុងតែឃ្លានក៏បានហូបធ្វើហូបដាក់ទៅគឺពេញពេញមាត់តែម្ដងហ្នឹងហើយបងប្អូនក៏សាកធ្វើហូបដូចខ្ញុំដែរទៅញោមសារាយសាច់ជ្រូកដាក់យើងលាយបន្លែណាដែលយើងចូលចិត្តក៏ដាក់ក៏បានដែរហើយបើស្ដៅបងប្អូនខ្លះក៏គាត់មិនចេះហូបល្វីងក៏មិនដាក់ក៏បានដែរហ្នឹងហើយដាក់តែបន្លែណាដែលចូលចិត្តបន្លែណាដែលហូបបានទៅខ្ញុំចូលចិត្តល្វីងក៏ដាក់លាយស្ដៅបន្តិចតិចទៀតគឺកាន់តែឆ្ងាញ់តែម្ដងហើយហ្នឹងហើយពុកម៉ែបងប្អូនក៏វីដេអូយើងក៏មិនមានអីច្រើនដែរក៏មានតែត្រឹមប៉ុណ្នេះឯងពុកម៉ែបងប្អូនហើយក៏អរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានទស្សនាវីដេអូខ្ញុំពីដើមរហូតដល់ចប់